ចាំតែចិត្តព្រះលោកហងការក៏ដូចនោះនោះមកដល់ផ្ទះអ្នកចាក់ក៏ប្រហែលយូរយូរញ៉ាំដល់ដល់កាពីនេះតែចាប់រស់ស្បាយមិនថាបានហើយព្រឹកចូលទៅអ្នកតែបងស្រីអូនអូនឆាយគ្រប់គ្រងថ្ងៃដល់ដល់មានស្រីអាស្រីតែមានមកគំរូមកបាត់បាត់អោមកណៃណៃយកទៅចាយអូយតាំងជាមានត្រៃឆាយញ៉ាំត្រាំសំបាយគំរូអស់មួយមួយគេថ្ងៃក្រោយមិនមានកែបបាត់ប្រាំងខែមកលេងបងហើយវាមិនមែនត្រាំបងបងមេប្រៃតែខ្លួនណាអូមេប្រៃប្រចាំក្រៃហើយមកទៅខាងទៅខាងអសោះមេអត Bye-bye.